tao sẽ la hay ba mày. Đàn máu nghe. Đàn máu bố mẹ. Xôm spa cơm mà căn vẹn là bánh công sản. Loy9 នឹងចាប់ផ្ដើមនៅថ្ងៃទី15មករាមុខនេះជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង8យប់តាមកញ្ចក់ទូរទស្សន៍ CTN កម្មវិធីថ្មីអស្ចារ្យពេញទៅដោយការកំសាន្តនិងការអប់រំជុំវិញប្រធានបទដែលផ្ដោតទៅលើយុវវ័យចូលរួមក្នុងកម្មវិធីអ្នកនឹង Loy9 អញ្ចឹងរងចាំការទៀតចូលរួមជាមួយយើងទាំងអស់គ្នា 9